សូមជូនរឿងដំរីជាន់ខ្លានៅទសវត្សទី60ព្រះតេជគុណព្រះគ្រូតុងហៅអតីតជាវាយខេត្តកំពង់ធំនិងជាម្ចាស់រូបសំណាកដំរីជាន់ខ្លានៅទសវត្សទី60បានសគត់ហើយនៅយប់ថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2016ក្នុងព្រះជន្មាយុ102ព្រះវស្សានាវត្តអណាឡោមរាជធានីភ្នំពេញរូបសំណាកដំរីជាន់ខ្លាដែលបានកសាងឡើងនៅលើសួនច្បារមួយកន្លែងត្រង់ច្រកចូលទីរួមខេត្តកំពង់ធំទិសខាងត្បូងនោះត្រូវបានរៀបចំជួសជុលសាជាថ្មីលោកហុករិនបញ្ជាក់ថាការរៀបចំនេះដើម្បីលើករូបសំណាកដំរីជាន់ខ្លាឲ្យបានខ្ពស់ជាងមុននិងរៀបចំសួនច្បារឲ្យមានសោភ័ណភាពល្អជាងមុនដោយចំណាយថវិកាប្រមាណ $6,000 ដែលជាថវិកាចូលរួមរបស់សប្បុរសជនដែលជាអាជីវករនិងអាជីវកម្មនៅខេត្តកំពង់ធំបើគេធ្វើដំណើរតាមផ្លូវជាតិលេខ6ពីភ្នំពេញចូលទៅដល់ខេត្តកំពង់ធំមុននឹងឃើញទិដ្ឋភាពទីរួមខេត្តគេប្រទះឃើញរូបសំណាកដំរីជាន់ខ្លាស្ថិតនៅខាងស្ដាំដៃក្នុងសួនច្បារមួយរៀងច្រមុះជ្រូករូបសំណាកដំរីជាន់ខ្លានេះកសាងឡើងនៅឆ្នាំ1965ដោយសិល្បករនៃមហាវិទ្យាល័យ Stone Roop ក្រោមការណែនាំរបស់លោកគ្រូតុងហៅអតីតអភិបាលខេត្តកំពង់ធំកាលជំនាន់នោះរូបសំណាកដំរីជាន់ខ្លានេះមានការចាប់អារម្មណ៍ផ្សេងៗពីគ្នាអ្នកខ្លះគ្រាន់តែគិតថារូបសំណាកនេះធ្វើឡើងដើម្បីលម្អទីសាធារណៈប៉ុណ្ណោះតាមការសិក្សារបស់មន្ត្រីជើងចាស់នាយមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តកំពង់ធំបានឲ្យដឹងថារូបសំណាកដំរីជាន់ខ្លានេះមានចំណុចធំៗ2យ៉ាងចំណុចទី1គឺជាប្រវត្តិភូមិសាស្ត្ររបស់ខេត្តនិងចំណុចទី2គឺជាជំនឿនៅក្នុងចលនាអក្សរសិល្ប៍ព្រហ្មនិយមរូបសំណាកដំរីជាន់ខ្លានេះធ្វើអំពីស៊ីម៉ងត៍លាបពណ៌ខ្មៅនឹងមានកម្ពស់ទំហំប៉ុនគ្នានឹងដំរីធន់មធ្យមមួយឈរលើដំរាស៊ីម៉ងដ៏ក្រាស់ជើងមុខខាងស្ដាំជន់លើពោះសត្វខ្លាដែលដេកផ្ងាហើយជើងបួនរបស់សត្វខ្លាគឺស្រវ៉ាចាប់ជើងដំរីជាប់ស្អិតប្រៀបដូចជាកំពុងប្រយុទ្ធគ្នានឹងមានសត្វខ្លាមួយទៀតមករុំពីលើខ្នងដំរីហែកជាអាហារធ្វើឲ្យដំរីនេះភិតភ័យបាត់បង់ម្ចាស់ការក្នុងការប្រយុទ្ធជាមួយខ្លាមួយគូនេះដោយបែរមុខធ្លោទៅទិសនិរដីក្នុងអាការៈសន់ស្លោពុនប្រមាណរូបសំណាកនេះប្រកបទៅដោយសិល្បៈកម្រិតខ្ពស់តាមលក្ខណៈប្រវត្តិភូមិសាស្ត្ររបស់ខេត្តកំពង់ធំនិងមានអត្ថន័យអក្សរសិល្ប៍លក្ខណៈប្រវត្តិខេត្តកំពង់ធំប្រកបទៅដោយវិសាលភាពធំធេងសម្បូរទៅដោយធនធានធម្មជាតិដូចជាសត្វព្រៃឈើស្ទឹងព្រៃភ្នំក្រំថ្មប្រាសាទបុរាណពាសពេញក្នុងតំបន់ជាមួយគ្នានេះដែរក៏សម្បូរទៅដោយសត្វចតុបាទនិងសត្វស្លាបដ៏ច្រើនសន្ធឹកសន្ធាប់រស់នៅដំរីខ្លាគោព្រៃក៏ជាប្រភេទសត្វសម្បូរកាលពីមុនរូបសំណាកនេះក៏សាងឡើងវិញដើម្បីជានិមិត្តរូបដែលសម្បូរបែបនៅសម្បត្តិធម្មជាតិទាំងនេះនឹងទុកឲ្យបញ្ញាជនគ្រប់ចំនួនបានដឹងនឹងជួយថែរក្សាការពារទុកជាសម្បត្តិជាតិអត្ថន័យមួយទៀតរូបសំណាកនេះធ្វើឡើងដើម្បីបំរើទៅដល់ចលនាអក្សរសិល្ប៍របស់អ្នកនិពន្ធ Wilted ជាមហាអ្នកប្រាជ្ញជនជាតិឥណ្ឌាដែលនិពន្ធរឿងមាយាយណៈ
រឿងរាមកេរ្តិ៍ដើម្បីប្ររព្ធទៅដល់ជំនឿព្រហ្មញ្ញសាសនារូបសំណាកដំរីជាន់ខ្លានេះដកស្រង់ពីសកម្មភាពរបស់តួអង្គអន្ធជិតជាបុត្ររបស់ក្រុងរាមដែលធ្វើសង្គ្រាមជាមួយនឹងព្រះរាមនិងព្រះលក្សណ៍បន្ទាប់ពីបរាជ័យគ្រប់សមរភូមិរបស់ក្រុងរាមព្រះចៅក្រុងអលង្ការបានចាត់កូនរបស់ខ្លួនឈ្មោះអន្ធជិតឲ្យដឹកនាំយក្សដ៏ច្រើនមហិមាទៅប្រយុទ្ធជាមួយក្រុងរាមនិងព្រះលក្សណ៍ការប្រយុទ្ធលើកនេះក្រុងអន្ធជិតក៏ត្រូវទទួលបរាជ័យខ្លាំងទៀតឯពលសេនាក៏ស្លាប់វិនាសអន្តរាយស្ទើរតែអស់ឃើញដូច្នេះអន្ធជិតក៏ប្រើឧបាយកលក្លែងខ្លួនជាដំរីដ៏ធំមហិមាហាក់ដូចជាចុះមកពីឋានព្រះព្រហ្មដោយមានក្បួនដង្ហែយ៉ាងក៏ក្រឹកក្រែងដើម្បីបង្ហាញឲ្យគូស្រករដើម្បីបង្ហាញឲ្យគូសត្រូវរបស់ខ្លួនកោតស្ងប់ស្ងែងបាក់ខ្លបខ្លាចរទ្ធីបារមីរបស់ខ្លួនស្វាហនុមានបានដឹងពីឧបាយកលក៏បានคลายខ្លួនជាសត្វខ្លាដ៏ធំមួយដែរដើម្បីតតាំងជាមួយនឹងដំរីអន្ធជិតនេះដំរីឃើញខ្លាតែមិនស្គាល់ខ្លាហនុមានក៏លើកជើងបំរុងជន់កំទេចឲ្យសូន្យជីវិតតែម្ដងក៏ប៉ុន្តែខ្លាហនុមានបានស្រវាជើងទាំងពីររបស់ដំរីអន្ធជិតជាប់ធ្វើឲ្យវាបាត់បង់ម្ចាស់ការក្នុងការប្រយុទ្ធទាំងស្រុងពេលនោះស្វាអង្គត់ដែលបានបំលែងខ្លួនជាខ្លាមួយដែរបានលោតជិះលើខ្នងដំរីក៏ខំក៏កេដាច់សាច់ទាំងដុំទាំងដុំធ្វើឲ្យវាឈឺចាប់យ៉ាងខ្លាំងស្រែករោពេញព្រៃប្រឹងរើបំរាស់ក៏មិនរួចឡើយឆ្លៀតឱកាសនេះព្រះរាមក៏លើកធ្នូបាញ់លាន់ដូចរន្ទះត្រូវដំរីអន្ធជិតស្លាប់ពេលនោះទៅSo much for watching this video, and if you guys think that you like and you want to watch more video, please don't forget to